ជំរាបសួរបងប្អូនថ្ងៃនេះថ្ងៃសៅរ៍ម៉ោង 8:00 ឥឡូវនេះថ្ងៃនេះថ្ងៃសៅរ៍ក៏ប៉ុន្តែទី 10 ហេតុទឹកនេះទឹកចុងក្រោយដែលខ្ញុំមកបុកលេងណាព្រោះអីទឹកក្រោយវីកេនដ៍ទេវីកេនដ៍ទៅដល់អាមេរិកវិញហើយវីកេនដ៍ទៅណាថាទឹកនេះមកហាត់លេងលេងលេងទេព្រោះអីខានមកពីមកទឹកជាងហ្នឹងចាំមើលទឹកមុនខ្ញុំអត់បានមកដែរអូសាក់ធំអ่ะ Oh, sweet.
Training tape.
Oh,
ดับอยู่ในมุ้ยมาโจลิสเนี่ยบางคนเคยใช่ไหมโจลอนนะเอ๊ะแต่เด็กคนขมาวสายพักเก็ต Chào mừng các bạn đến với kênh Khmer.